តកម្មតនពេល BC 157 FM ចារការបឋមពី KW Ladies Room ចាសសូមបន្តពីប្រិមត្តយើងផ្សាយសលេងតគ្រូថ្នាក់ចារចជំរាបសួរបងចាសបងវណ្ណាគ្រូថ្នាក់នៅផ្លូវលេខ4ចំណុចណាដែរបងចំណុចយើងមុខចិត្តរបស់ពូវ័នមុខសាចពូវ័នមុខវិជាឡាយចពូវ័នចាសបងចាសគ្រូថ្នាក់រវាងអីនឹងអីដែរបងរវាងម៉ូតូហើយនឹងម៉ូតូយើងម៉ូតូតកហើយនឹងម៉ូតូសំសំឡាតហ្នឹងចាចាជនរងគ្រោះប្រមាណអ្នកធ្វើការឡានប៉ាតបងពីរនាក់ចាំបានប៉ាតដែរដល់រមៀងចង់ទៅពូពេកទេអូចាចាបងចាតែនៅតែម៉ូតូទាំងពីរគ្រឿងហ្នឹងនៅកណ្ដាលផ្លូវស្ទះចរាចរណ៍អត់ទេបងចាគណៈពេលនេះស្ទះបងស្ទះពីចောင်းចៅមកពូវ៉ាន់នេះចាចាបងចាអរគុណអរគុណឆោតបងណាចាយ BC តាក់តងទៅកាន់លពូពលីខាននៅបឋមជួនបងចានេះកាន់នៃគួរថ្នាក់ចរាចរណ៍នៅតាមបណ្ដោយផ្លូវលេខ4ទៅមុខនឹងវិទ្យាល័យចពូវ៉ាន់ចាំម៉ូតូពីរគ្រឿងមកគ្នាមានជនរងគ្រោះរបួសធ្ងន់ធ្ងរ2នាក់ចាតែឥឡូវនេះគឺបញ្ជូនទៅកាន់មន្ទីរពេទ្យតែម៉ូតូហ្នឹងគឺនៅកណ្ដាលផ្លូវទាំងពីរគ្រឿងតែម្ដងហើយស្ទះចរាចរណ៍ចេញពីខាងបំមូចំចាទៅគឺស្ទះចរាចរណ៍ខ្លាំងចាអរគុណយើងអរគុណស្ពនសើបើយើងសិនណោះចាអរគុណនៅខាង Condo L ចាសសក្តារថ្មីនេះលំនៅឋានបែប Condo L ចាបរិយាកាសសាងសង់តាមបទដ្ឋានបច្ចេកទេសទំនើបចុងក្រោយចាកំពស់32ជាន់មាន Sky Bar ហាងលក់ទំនិញក្លឹបហាត់ប្រាណអាងហាត់ទឹកបន្ទប់ Steam និង Sauna ទីតាំងអគារនៅលេខ 10C ផ្លូវ 213 សង្កាត់វាលវង់ខណ្ឌ7មករារាជធានីភ្នំពេញទូរស័ព្ទ077ការ៉េ544និង New Travis Go Plus ចាមកសាទៅដោះគោចាពិសេសសម្រាប់ជំនួយខួរក្បាលកុមារបង្កើនសកម្មភាពខួរក្បាលចងចាំទ្វេដងលូតលាស់កម្ពស់ឆ្អឹងរឹងមាំនិងពង្រឹងប្រព័ន្ធការពាររាងកាយបានល្អ New Travis Go Plus ការពារការភ្លេចភ្លាំងជួយបង្កើនកម្លាំងសាច់ដុំជួយឲ្យឆ្អឹងរឹងមាំល្អចាផ្ដល់ថាមពលដល់រាងកាយប្រសើរឡើងផ្ដល់នូវវីតាមីនសំខាន់សំខាន់និងសារធាតុរ៉ែចាំបាច់ប្រចាំថ្ងៃចាប់ពី35ឆ្នាំឡើងតែទូរស័ព្ទ012 8049 29ចានឹងសូមអរគុណជាបន្តទៅដល់ចាធនាគារ BIDC ចាលោកអ្នកគ្រាន់តែដាក់ប្រាក់បញ្ញាមានការកំណត់នៅធនាគារ BIDC ថ្ងៃនេះទទួលបានអត្រាការប្រាក់ខ្ពស់រហូតដល់ទៅ 6.25% និងមានការសម្បទុទទួលបានកដូអនុស្សាវរីយ៍ដ៏ស្រស់ស្អាតពីធនាគារ BIDC ទៀតផងសូមបញ្ញាប់រួចរាល់ការបរិច្ឆេទមានកំណត់ចំណេញច្រើនអត់ទាស់ BIDC ធនាគារវិនិយោគនិងអភិវឌ្ឍន៍កម្ពុជា PLC អរគុណទៅដល់ចាប់អាសាទៅដល់ Go Frank BB គឺជាជំរឿដ៏ល្អសម្រាប់បុត្រធីតារបស់លោកអ្នកពលមិនថែម012 809 7201ចាក់ KW Ladies Room ជារូបមន្តសម្ងាត់សម្រាប់ស្ត្រីចាំមានបញ្ហាធ្លាក់សោផ្សិតរមាស់រមូលក៏មានបញ្ហាក្លិនចាលក្ខណៈពិសេសរបស់ KW Ladies Room គឺបំបត្តិរោគស្ត្រីគ្រប់ប្រភេទតែម្ដងចាសម្រាប់ពលមានបន្ថែម0772233361និងអរគុណតដល់ Storm ចាស Storm ជាជំរឿដ៏ឆ្លាតវៃសម្រាប់គេហដ្ឋានរបស់លោកអ្នកព័ត៌មានបន្ថែម0928686693ចាអរគុណតឡប់មកជួបក្នុងកម្មវិធីវិញហ៎ចាអឺចាជួបបងស្រីផ្សាយសលេងផ្ទាល់អសួរគាត់ដល់ឥឡូវមិនហីចាជំរាបសួរបងចាបងចាពាក់ព័ន្ធមួយទឹកជំនន់ហ្នឹងឥឡូវហ្នឹងមកជេបងចាហៅបងចាអត់ថ្មអឺឲ្យលុតទូរស័ព្ទបាទចាអូខេនៅប្រិមិត្តគឺកំពុងឡាយទៅចាយើងកំពុងឡាយមែននេះចាឬក៏នៅទីចានៅក្រកគេមិនដឹងមិនដែរណាចាគឺអញ្ចឹងនៅប្រិមិត្តកាលពីចាំម៉ោងមុននេះយើងទទួលទូរស័ព្ទពីខាងបងស្រីម្នាក់អេមែនម៉ោងមុននេះតាំងម៉ោងដំបូងមកមកនោះចាតាំងពីម៉ោងដំបូងមកម្លេះដែលយើងទទួលបានទូរស័ព្ទពីខាងបងស្រីម្នាក់ដែលគាត់ទូរស័ព្ទមកប្រាប់ថាគាត់នៅខាងភូមិដូនព្រឹកចាឃុំតាសាងស្រុកសំឡូតខេត្តបាត់ដំបងទឹកឡើងខ្លាំងមែនតើទឹកស្ទឹងកញ្ញូងចាទឹកស្ទឹងកញ្ញូងហ្នឹងគឺហូរពីស្ទឹងកញ្ញូងហ្នឹងគឺទៅខាងវរីអគិសនីសេកសោវិញនៅខាងខេត្តបាត់ដំបងចាគឺក៏ប្រហែលថាត្រឹមតែ2ម៉ោងទេចាទៀះបើប្រជាប្រដ្ឋមកយើងចាជិះច្រើននៅត្រូវហូរទៅតាមទឹកទឹកវាហូរពីភ្នំមកវិញទឹករបៀបជំនន់ព្រៃជំនន់ទឹកព្រៃចាគឺភ្លៀងពីយប់ពីថ្ងៃទឹកហូរពីភ្នំមកត្រឹមតែ2ម៉ោងទៀះគាត់កំពស់ប្រហែលជា7ម៉ែត្រលិចដល់ពាក់កដាលហ្មងចាព្រៀមព្រៀមគាត់ក៏ចានាំប្រជាពលរដ្ឋពួកប្រជាពលរដ្ឋពេលទឹកលិចបែបហ្នឹងគឺនាំគ្នាចេញពីផ្ទះគាត់ដែលទូចទូចទាំងអស់ហ្នឹងឲ្យមកនៅផ្ទះបងស្រីហ្នឹងឯងហើយបន្តទៀតពាក់ផ្ទះបងស្រីក៏លិចបែបហ្នឹងហើយក៏នាំគ្នាលុយទឹកហ្នឹងទៅឈរនៅទីទួលសុវត្ថិភាពទីទួលសុវត្ថិភាពហ្នឹងគឺឈរបានប្រហែលតែកន្លះម៉ោងទេលិចធំចកេះតែម្ដងចាគាត់ក៏ចានាំគ្នាចាលុយទឹកហ្នឹងគឺទៅផ្ទះប្រជាពលរដ្ឋដែលនៅក្បែរហ្នឹងមួយទៀតដែលគណៈនេះក៏កំពុងតែឈរនៅលើដបូលផ្ទះត្រូវការក្រុមសង្គ្រោះជួយអន្តរាគមន៍ក្រុមសង្គ្រោះជួយសង្គ្រោះហើយយើងបានតាក់តងទៅខាងក្រុមសង្គ្រោះហ្នឹងគឺតាំងពីម៉ោងដំបូងមកម្លេះដែលយើងតាក់តងមុនដំបូងយើងតាក់តងទៅខាងលពូប្រចាំបញ្ជានៅខាងស្រុកនៅខាងសុកសំឡូតទ្រុសពទៅខាងប្រចាំបញ្ជានៅសុកសំឡូតខាងសុកសំឡូតប្រាប់ថាអើយកំឡុងគេនៅហ្នឹងឯងចាអត់មានណាគេរងគ្រោះទេទឹកក៏មិនបានឡើងដូចដែលការរីកាយហ្នឹងដែរណូចាយើងក៏ទ្រុសពទៅខាងបងអធិការសន្តិបងស្នងការស្នងការខេត្តខាត់បាត់ដំបងហ្មងទូរស័ព្ទជូនដំណឹងដល់គាត់គាត់ក៏តាក់តងទៅខាងកូនចៅគាត់តាក់តងកូនចៅគឺតាក់តងទៅខាង
ថ្នាក់ស្រុកនឹងឯងខាងខាងស្រុកក៏ជួនដំណឹងទៅគាត់ថាអត់មានប្រជាពលរដ្ឋណាជាប់អីទេណោះឬក៏ទឹកអត់មានឡើងទេមេអញ្ចឹងទៅខាងបងអធិការបងស្នងការសង្កាខេតក៏តាក់តងមកយើងវិញប្រាប់ថាកូនចៅក៏ប្រាប់ថាកំឡុងគេនៅនឹងហើយទឹកអត់បានឡើងទេគឺទឹកស្រកវិញហើយអីចឹងណាចាពេលហ្នឹងគឺយើងកំពុងតែនិយាយជាមួយនឹងខាងបងប្រុសដែលជាសង្កាហ្នឹងចានិយាយខាងក្រៅអនអ៊ីហ្នឹងចាពេលហ្នឹងបងស្រីក៏ទូសាប់មកភាសាទៀតប្រាប់ថាទួលដែលគាត់ឈរហ្នឹងមុននេះឈរបានលី5ម៉ែត្រ4ជ្រុងណាគឺប្រជាពលរដ្ឋទាំងអស់ប្រហែល30នាក់យ៉ាងតិចណោះចាមានខាងប្រជាពលរដ្ឋចាសិតតែស្រីស្រីហើយនឹងចាខាងតាយាយហើយនឹងអ្នកដែលគាត់ចារបៀបមានផ្ទៃពោះកូនខ្ចីហើយនឹងក្មេងៗទូចទូចព្រោះមនុស្សប្រុសមនុស្សធំនៅក្នុងគ្រួសារនៅក្នុងភូមិហ្នឹងគឺចាញ់ទៅធ្វើការអស់ហើយចាពេលហ្នឹងក៏ប្រាប់ថាទឹកឥឡូវលិចមកដល់ត្រឹមខ្មងជើងហើយកំពុងឡើងមកស្រឹតស្រឹតហ្នឹងបងឲ្យខាងក្រុមសង្គ្រោះគេចាំមកជួយផងអីចឹងណាចាហើយពេលហ្នឹងយើងក៏បាក់ឡូ speaker ឲ្យខាងបងអធិការបងស្នងការខេត្តគាត់បានស្ដាប់គាត់ឮគាត់តាក់តងទៅខាងក្រុមការងារគាត់បានសារទៀតហើយគាត់ក៏តាក់តងទៅខាងក្រុមការងារគាត់ឲ្យជួយចុះទៅព្រោះមានដល់តែ100នាក់ប្រចាំការនៅខាងនៅតំបន់ហ្នឹងជួយសង្គ្រោះបន្តិចទៅដល់ហើយបន្តិចទៀតទៅដល់តាំងពីម៉ោង3រហូតដល់ឥឡូវម៉ោង7:06ហើយចាគឺបងស្រីនៅទាំងនៅទីទួលហ្នឹងឥឡូវទីទួលលិចហើយតែនៅលើផ្ទះនៅលើដបូលផ្ទះហ្នឹងទៀតហើយទឹកកំប៉ុងឡើងទៅរហូតភ្លៀងកំប៉ុងធ្លាក់ទៀតឥឡូវហ្នឹងគឺអត់មានណាគេតន់តាក់តងទូរស័ព្ទទៅគាត់សូម្បីតែបន្តិចនេះមេឃុំនៅខាងឃុំតាសាញ់ហ្មងចាលោកពូគាត់ថាម៉េចចាជំរាបសួរលោកពូចាចាលោកពូចាមានពី ABC ទៅចាឥឡូវហ្នឹងពាក់ព័ន្ធជាមួយនឹងរឿងទឹកចំនួនហ្នឹងយ៉ាងម៉េចហើយលោកពូចាមានណាគេជួយខាងបងស្រីអត់មានអីទៅដោះស្រាយតែប៉លីសទៅអស់ហើយប៉លីសទៅណាវិញបងចាប៉លីសហ្នឹងប៉លីសទៅតំបន់ណាវិញដែរលោកពូចាខ្ញុំអត់បានសមត្ថភាពទៅជួយបានកម្រិតណាខ្ញុំមិនបានយល់ទេព្រោះខ្ញុំរត់ពេញមកគុំដែរខ្ញុំពេញរត់ពេញមកគុំលិចតាំងពីព្រឹកមកទល់មកនេះដឹងទៅលិចក្រោយគេហ្នឹងខាងនោះទៅលិចក្រោយគេប្រហែលភូមិចាលោកពូប្រហែលភូមិដែរដែលលិចហ្នឹងចាតើប្រហែលភូមិដែរលោកពូចាលិចតាំងពីសតោកមកកំពុងរបោតសាញ់ហ្នឹងហើយសាញ់ហ្នឹងលិចសាញ់ជើងលិចចំការស្ទឹងលិចដូនស្ទឹងហ្នឹងអ្នកនៅជាប់មាត់ស្ទឹងហ្នឹងមិញពូក៏ប្រាប់ថាប៉ូលីសទៅហ្នឹងទៅណាទៅកន្លែងភូមិដូនព្រឹកហ្នឹងមែនមានខាងកំឡុងលពូទៅខាងភូមិដូនព្រឹកអត់ទេលពូចាព្រោះលឺថាតំបន់ហ្នឹងលិចខ្លាំងជាងគេអញ្ចឹងណាពូអូលិចតាំងពីព្រឹកមកលិចខ្លាំងលើគ្នាស្មានយូរឯខូចអស់ហើយណាតែឥឡូវប្រជាពលរដ្ឋជាប់គាំងនៅភ្នំដូននៅភ្នំនៅភូមិដូនព្រឹកហ្នឹងអត់មានណាគេទៅជួយគាត់ទេលពូចុះឥឡូវលោកស្រីដែលមានមតិហ្នឹងថាអ្នកទៅជួយហ្នឹងស្មានអីជីងឆ្លងទៅបើព្រោះគ្មានស្រុកនេះគ្មានទូកផងហ្នឹងអត់មានអីជួយទេអញ្ចឹងណាចាចុះអញ្ចឹងប្រជាពលរដ្ឋនៅតំបន់ហ្នឹងឲ្យគាត់ធ្វើមិនទៅពូចាមព្រោះឥឡូវហ្នឹងទឹកកំពុងតែឡើងមកខ្លាំងហើយហ្នឹងធ្វើមិនណាហើយទឹកយកឥឡូវសួរខ្ញុំយកយើងមនុស្សចំណាស់ហើយយក80ឥឡូវហើយខ្ញុំទៅហែលបាច់ចាចាបងអូនវាណាគេទៅបដូរទឹកតែទឹកដែរហ្នឹងបានតាក់តងជូនដំណឹងទៅប៉ូលីសហ្នឹងទៅអស់ហើយចាទៅអស់ហើយណោះចាបាទយើងទី3មកថាមានដោះស្រាយមានយកទូកពីបាត់ដបងមកខាងនោះមានទូកដបងចាតើលោកពូមានបានតំណតំណងអត់ខឹងណោះមានបានតំណតំណងជូនទៅស្រុកអីចឹងប្រាប់ថាសុំទូកពីខេត្តមកដើម្បីជួយប្រជាពលរដ្ឋនៅខាងដូនព្រឹកអីលោកពូបានតំណតំណងខ្លះហ៎បាទអស់ហ្នឹងអ្នកណងឯងប្រូបានជួបហីតំណតំណងបានជួបហីគេគាត់ប្រាប់ថាមិនដែរលោកពូបាទអត់តន់ដឹងថាឆ្លើយយ៉ាងម៉េចដែរហ៎ហើយតាក់តងបានហើយតាក់តងបានអត់ដឹងឆ្លើយថាម៉េចពូចាបានអូខេណោះចាប្រហែលជាមិនបានអីទេណោះចាពូមេឃុំក៏ប្រាប់ថាអញ្ចឹងចាប្រិមិត្តស្ដាប់ហ៎មកជួបបងស្រីដូចកំពុងតែនៅលើតំបន់ផ្ទះគ្នាប្រហែលជាយ៉ាងតិច30នាក់មានតាមានយាយហើយមានស្ត្រីពោះធំទៅសម្រាលកូនឯស្រីៗទាំងអស់ឲ្យក្រែងក្មេងព្រោះមនុស្សធំរបៀបផុសពេញកម្លាំងអីហ្នឹងគេចេញធ្វើការអស់ពូណាតែដឹងតែទឹកឡើងម្លឹងតា2ម៉ោងសោះស្រាប់តែលិចផ្ទះអូសផ្ទះហូរផ្ទះចោលចេញពីភូមិមេបែបអញ្ចឹងណាចានេះនៅខាងភូមិដូនព្រឹកឃុំតាសាញស្រុកសំឡូតខេត្តបាត់ដំបងណោះចាចាសូមជួបបងស្រីបើជំរាបសួរបងចាចាចាបងចាឥឡូវនេះស្ថានភាពទឹកយ៉ាងម៉េចហើយបងចាបងអត់ទឹកធៀងស្រាប់ទេតែមិនមានទៀងបានទេបងខ្ញុំឆ្លាយតែមានឡើងវិញហ្នឹងបងធៀងកំពុងមកទៀតហើយចាដដែលស្រក់ទឹកស្រក់បន្តិចហ្នឹងឥឡូវនេះទឹកហ្នឹងធំម៉ានហើយបងចាស្រក់ពីស្រក់ទីបងមកដល់ជើងបងអូឥឡូវហ្នឹងគឺបងនៅទីទួលឬក៏នៅលើផ្ទះនេះបងសួរគាត់ចាចាឥឡូវបងនៅក្នុងផ្ទះហ្នឹងឬមកក៏នៅទីទួលសុខភាពបងនៅទីទួលហើយទេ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 ន
ទៅខ້ອຍក៏បានទៅមកក៏បានតែទឹកមុនដំបងគឺឥឡូវធំជង្គង់ឥឡូវនេះគឺស្រក់វិញខ្លះហើយណោះចាតែភ្លៀងវាកំពុងធ្លាក់ចាំបងខ្ញុំពួកខ្ញុំលុយ20រួយគេខ្ញុំពឹងអត់ទេទាំងឡងនេះខ្លាចឡើងវិញទេបងអឺចាមកខាងគឺទឹកហូរខ្លាំងខ្មួលខ្មាញ់ទាំងសងខាងហ្មងត្រូវហើយបងចាអូខេក៏លឺចាចាចង់ចង់សួរថាទឹកហ្នឹងបងទឹកឥឡូវនេះនៅតែហូរខ្លាំងដដែលទេឬមួយក៏យ៉ាងម៉េចដែរចាចាអត់ចុះចុះមុននេះលើថាខាងខាងលពូលអ៊ំរបស់យើងគាត់ជួយនាំគ្នាទៅទៅនៅលើផ្ទះវិញហ៎អានឹងទៅដល់ទេបងទៅអត់បានទេឬក៏មិនដែរទៅរួចអូហោទៅហើយទៅអត់រួចតែមុននេះនឹងគឺយើងទូសាប់ទៅខាងអឺចាចាចាអូខេអត់ទាំងបានឆ្លងទៅផងព្រោះទៅរួចចាចាភ្លៀងភ្លៀងខ្លាំងហ៎ចាចាបងចុះបងបងនៅតំបន់បងឥឡូវនឹងភ្លៀងខ្លាំងអត់ទេបងចាអាលឹមអាលឹមតិចតិចដែរចាអឺមុននេះយើងតាក់តងទៅអាញាធរហើយតាក់តងទៅខាងសុកតាក់តងទៅខេត្តឯរួយរាល់ហើយគេប្រាប់ថាគេដឹងដំណឹងហ្នឹងហើយហើយតែគេចូលទៅជួយពួកបងអត់បានណាដោយសារតែទឹកវាហូរខ្លាំងគាត់លឺដឹងហើយខ្ញុំអត់ដឹងថាតើឲ្យប្រជាពលរដ្ឋធ្វើម៉េចបើទឹកមានតែបំឲ្យទឹកស្ងួតអញ្ចឹងចានឹងអានឹងយើងកំពុងតែគិតគ្នានេះព្រោះយើងតាក់តងទៅក៏ប្រាប់ថាវារងចាំទូកពីខេត្តមកដើម្បីជីកឆ្លងទៅជួយអីមិនទេណោះចាបងចាហេលីកូបទ័រព្រោះទឹកវាហូរខ្លាំងណាស់ណោះនឹងអីសុំតួលេខប្រជាពលរដ្ឋដែលកំពុងជាប់នៅជាមួយបងគណៈនឹងទាំងអស់ប្រហែលប៉ុន្មានអ្នកបងចាបងស្រីចាអាឡូបងចាបងចាចង់ដឹងថាប្រជាពលរដ្ឋដែលជាប់នៅនឹងប្រហែលអ្នកដែរបងចាមានច្រើនខ្លាំងបងខ្លាំងរបស់ខ្ញុំមិនសង្ឃឹមទេហើយនៅបាបាត់ដប់ផ្សេងទៀតទេអត់អត់ស្អីលឺតែអ្នកម្ដុំគាត់នេះតែម្ដុំបងស្រីនេះគឺ30នាក់ចាំមានក្មេងមានចាស់អូយរហូតដល់ឡើងលើចុងឈើចាវត្តនៅវត្តក្បែរហ្នឹងចាអឺឥឡូវបងបើអញ្ញាធគេប្រាប់ថាគេអត់មានអីទៅជួយអញ្ចឹងថាមិនទៅនេះចាំមានតបន់ឲ្យទឹកស្វាក់អញ្ចឹងឬក៏មិនយើងចាំមើលយើងតាក់តងទៅខាងគណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយបឋមណោះចាចាំនេះគឺបងស្រីដែលគាត់នៅខាងចាភូមិដូនព្រឹកចាឃុំតាសាញស្រុកសំឡូតខេត្តបាត់ដំបងលោកអីចាវត្តនៅក្បែរហ្នឹងណាដែលប្រិមត្តយើងប្រាប់ហ្នឹងគឺលិចបាត់ហើយវត្តហ្នឹងចាដល់ប្រសង់ហ្នឹងគឺប្រសង់ឡើងដើមឈើនៅក្បែរវត្តហ្នឹងចាគឺទៅចុងឈើចាព្រោះទឹកនេះឡើងខ្លាំងពេកសូម្បីតែវត្តហ្នឹងក៏ចាលិចទឹកខ្លងទ្វារវត្តហ្នឹងគឺលិចនៅសល់តែប៉ំប៉ំបែបហ្នឹងចាហញ្ញាធរគាត់ប្រាប់ថាអញ្ចឹងនេះមិញសំដីមេឃុំមុនដំបូងយើងតាក់តងទៅខាងចាគណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយបងប៉ៅគាត់តាក់តងទៅខាងសុខខេត្តគ្រប់ប្រភេទអឺប៉ូលីសគេប្រាប់ថាគេចេញទៅហើយតែយ៉ាងច្រើនគឺបានត្រឹមតែឈរមើលពីម្ខាងទៅម្ខាងតែប៉ុណ្ណឹងព្រោះទឹកហូរខ្មួលខ្មាញ់ជុំវិញហ្នឹងហើយប្រជាពលរដ្ឋនៅកដាលហ្នឹងចាំបជាប្រដ្ឋបងស្រីក៏ប្រាប់ថាមុននេះហ្នឹងគឺដែលគាត់ប្រាប់មកពួកយើងព្រោះពួកយើងទូសັບសួរគាត់រហូតព្រោះខ្លាចថាមានបញ្ហាអីយ៉ាងម៉េចហើយយើងព្យាយាមតំណាក់តំណងដើម្បីសុំការសង្គ្រោះអឺបងស្រីប្រាប់ថាគាត់នឹងឆ្លងទៅផ្ទះក្បែរហ្នឹងព្រោះនៅហ្នឹងទីទួលផ្ទះហ្នឹងនៅទីទួលចាតែថាកាន់ដៃគ្នាដើម្បីឆ្លងទៅណាចាព្រោះមិនទឹកវាឡើងខ្លាំងដល់ឡើងធំចកេះធំពីធំចកងធំចកេះហើយអាចឡើងដល់ទ្រូងទៀតគាត់ហោឆ្លងទៅប៉ុន្តែទឹកហូរខ្លាំងពេកក៏បកមកនៅឡើងទីទួលវិញដដែលដែលចំនួន30នាក់ហ្នឹងបងស្រីក៏ប្រាប់មកហ្នឹងគឺមានស្ត្រីមានផ្ទៃពោះមានស្ត្រីដែលទើបសម្រាលកូនកូនអាយុ3មួយខែហើយនិងក្មេងអាយុ5 6ឆ្នាំ7 8ឆ្នាំហើយនឹងតាយាយរួមទាំងអស់30នាក់ហ្នឹងណាចាហើយឥឡូវនេះគាត់នៅទីទួលដដែលមុននេះទឹកស្រកពីធំចកេះពីធំជង្គង់ហ្នឹងគឺនៅសល់ធំខ្មងជើងទេទៅផ្នែកគោអីចឹងទៅប៉ុន្តែសំខាន់គឺមេឃកំពុងតែភ្លៀងទៀត
ហើយអាញាធោប្រាប់ថាមិញអាញាធោច្បាស់មេមេខុំពោះយើងតាក់តងទៅខាងបងបើនៅខាងគណៈកម្មការគ្រប់គ្រងគ្រោះមហន្តរាយតែគាត់ច្រើនដងពេកគាត់ក៏ប្រាប់ថាឥឡូវបងតាក់តងទៅខាងប៉ូលីសខាងឃុំឃុំគេប្រាប់ថាចេញទៅហើយចេញទៅហើយឥឡូវយកលេខទូរស័ព្ទមេខុំដើម្បីសាកសួរមើលថាតើរឿងវាយ៉ាងម៉េចនោះតាក់តងទៅយ៉ាងណាទូរស័ព្ទទៅមេខុំប្រាប់ថាគាត់អាយុ80ឥឡូវហើយគាត់ហែលទៅមិញខ្ញុំឆ្លល80អត់ចូលនិវត្តទៅនៅធ្វើមេខុំទៀតនេះចាគឺគាត់ប្រាប់ថាគាត់អាយុ7 80ហើយគាត់ទៅហែលជួយប្រជាពលរដ្ឋធ្វើម៉េចហើយប៉លីសគេទៅអស់ហើយបើជួយបានធ្វើម៉េចហើយឲ្យគាត់ធ្វើម៉េចហែលទឹកទៅមិនកើតមានតែសុំទុកពីខេត្តមកគាត់ប្រាប់ថាតំណងសុំទុកពីខេត្តមករួចរាល់តែខេត្តគេមិនដឹងឆ្លើយថាម៉េចចាហើយតាក់តងរួចហើយតែមិនដឹងគេឆ្លើយថាម៉េចចង់និយាយថាម៉េចហ្នឹងហើយលោកអីសុំតោះនៅលោកអីឥឡូវហ្នឹងគឺឡើងពីវត្តហ្នឹងលិចហើយចាទៅគង់នៅលើដើមឈើនោះចាឡើងទៅលើដើមឈើក្មេងៗហ្នឹងគឺចាស់ចាស់យកទៅដាក់លើដើមឈើខ្លះក្មេងដែលតោងដើមឈើបានណាហើយចាស់ចាស់ហ្នឹងគឺឈរឡើងទីទួលហ្នឹងគឺទឹកម្ដងចុះម្ដងឡើងម្ដងចុះម្ដងឡើងហើយដូចបងស្រីគាត់និយាយមិញថាបើសិនជាអាញាធរជួយគាត់អត់បានមិនបើសិនតែទឹកវានៅតែឡើងមិនទុកឲ្យពួកគាត់ស្លាប់មែនអត់ដឹងថាត្រូវធ្វើម៉េចតនេះចាពួកសង្ឃឹមលើហេលីកូប្ទ័រអាកតុំរុយណាចាដើម្បីជួយព្រោះបើសិនជាអត់ទេដូចយើងបតោសប៉លីសតោះអីក៏អត់កើតដែរចាព្រោះវាអត់មានអីដើម្បីទៅយកកើតណាព្រោះទឹកវាហូរខ្លាំងបែបហ្នឹងណាវាអត់មានអីទៅយកកើតចាំបតោសពួកគាត់ក៏អត់បានដែរវាមានតែសង្ឃឹមខាងក្រុមសង្គ្រោះរបៀបបែបហេលីកូប្ទ័រអីចឹងណាបែបជួយលក្ខណៈហ្នឹងបានទៅរួចឬក៏កណូតដែលវាអាចឈ្នះជាមួយនឹងអាលំហូរទឹកដែលវាខ្លាំងខ្លាំងហ្នឹងចា៎តែបើអត់ទេគាត់ហែលកើតមិននឹងកំថាឡើយលោកតាលោកអ៊ំមេខុំអាយុ80តែខ្ញុំអាយុត្រឹម20ជាងក៏ខ្ញុំហែលរំកើតដែរនោះចា៎ឲ្យអ្នកហែលកឡាអូឡាំពិកជាប់ចំណាត់ថ្នាក់បានមេដៃមាសក៏គាត់មានហែលទឹកហូរខ្លាំងម្លឹងត្រូវឯងនោះអត់មានណាគេអាចជួយបានទេអញ្ចឹងគឺមានតែអុជធូបបន់ទៅសុំឲ្យទឹកស្រក់សុំឲ្យមេឃឈប់ភ្លៀងណាសម្រាប់បងប្អូនបើយើងនៅខាងភូមិដុនព្រឹកចាក់ខំតែសាងសុកសំឡូតខាត់បាត់ដំងព្រោះសម្រាប់ ABC គឺតាក់តងអស់ពីសមត្ថភាពហើយរឿងអេលីកូប្ទ័រមិនដឹងដែរនោះប្រទេសអភិវឌ្ឍន៍ប៉ុណ្្នឹងចាមិនដឹងថាមានដែរអត់សម្រាប់ជួយសង្គ្រោះប្រជាពលរដ្ឋនៅពេលដែលមានបញ្ហាធនធ្ងរបែបហ្នឹងព្រោះបើនៅស្រុកគេតថតកុតហ្នឹងក៏គេមានហើយនោះចាអេលីកូប្ទ័រចាតែនេះអាយុជីវិតរបស់ប្រជាពលរដ្ឋនេះក៏មិនតិចណាចាខ្ញុំចាប់មកខ្ញុំមិនដឹងថាត្រូវធ្វើមិនតទៀតទេយ៉ាងណាប្រិមិត្តជួយផ្ដល់យោបល់ចូលរួមអីបន្តបន្តផងយើងនឹងចាំទទួលនោះចានេះនៅខាងភូមិទីតាំងនៅក្នុងភូមិតាសាញឃុំភូមិដូនព្រឹកឃុំតាសាញឃុំដូនព្រឹកចាឃុំតាសាញភូមិដូនព្រឹកឃុំតាសាញចាស្រុកខ្ញុំស្រុកសំឡូតខេត្តបាត់ដំបងប្រិមិត្តសម្រាប់យើងដែលមានករណីលិចផ្ទះផ្ទះប្រជាពលរដ្ឋរបស់យើងនេះចាពួក ABC ក៏កំពុងតែដដែលដើជើងតតទៅកាន់អាជ្ញាធរខាងនឹងបន្ថែមដូចគ្នាផងដែរចាំបើអីបន្ថែមយ៉ាងណានឹងធ្វើការជំរាបជូនទៅកាន់លោកអ្នកជាបន្តបន្តទៀតចាពីកម្មវិធីសំពែអនុញ្ញាតសម្រាប់មួយផែសិនសក្តាថ្មីនៃលំនៅឋានបែបផែនខុនដូខុនដូអលបូរីកេឡាសាងសង់តាមបទដ្ឋានបច្ចេកទេសទំនើបចុងក្រោយកម្ពស់32ជាន់ខុនដូអលបូរីកេឡាមានចំណតរថយន្តរហូតដល់